ទីតាំងចិញ្ចឹមត្រីឆ្ដោនិងត្រីរស់ជាង400កន្លែងក្នុងខេត្តបាត់ដំបងមិនទាន់ត្រូវបានជលផលចុះបង្ក្រាបបើទោះបីជាមានអនុក្រឹត្យនិងសេចក្តីណែនាំរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទហាមមិនអោយមានការចិញ្ចឹមពូជត្រីឆ្ដោនិងត្រីរស់យ៉ាងណាក៏ដោយក៏មន្ត្រីជលផលមួយចំនួននៅតែលួចខុបខិតឲ្យក្រុមឈ្មួញលួចចិញ្ចឹមផ្ទុយពីច្បាប់និងពុំមានការបង្ក្រាបនោះឡើយបើតាមសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋបានឲ្យដឹងថាការលួចលាក់ចិញ្ចឹមត្រីឆ្ដោនិងត្រីរស់របស់ក្រុមឈ្មួញក្នុងខេត្តបាត់ដំបងគឺមានរាប់រយកន្លែងដែលសកម្មភាពនេះគឺបានធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ធនធានជលផលជាមួយគ្នាបើតាមសម្ដីរបស់ក្រុមឈ្មួញរកស៊ីចិញ្ចឹមត្រីឆ្ដោនិងត្រីរស់បាននិយាយថាពួកគេបានបង់លុយទៅខាងមន្ត្រីជលផលក្នុងកូនត្រី10000ក្បាលតម្លៃ10000ដុល្លារពាក់ព័ន្ធទៅនឹងបញ្ហានេះលោកជួងសុភានាយខណ្ឌរដ្ឋបាលជលផលខេត្តបាត់ដំបងបានឲ្យ ANN ដឹងតាមទូរស័ព្ទកាលពីរសៀលថ្ងៃម្សិលមិញថាទីតាំងចិញ្ចឹមត្រីឆ្ដោនិងត្រីរស់នៅក្នុងខេត្តបាត់ដំបងលោកក៏បានដឹងដែរហើយលោកក៏ធ្លាប់បានចុះទៅស្រង់យកស្ថិតិរាយការណ៍ជូនទៅកាន់លោកអភិបាលខេត្តរួចហើយដើម្បីសុំគោលការណ៍បង្ក្រាបលោកថាកន្លែងចិញ្ចឹមត្រីឆ្ដោនិងត្រីរស់ក្នុងខេត្តបាត់ដំបងមានចំនួន3ស្រុកគឺនៅស្រុកឯកភ្នំសង្កែនិងស្រុកមោងឫស្សីសរុបមានជាង400កន្លែងទាំងតូចទាំងធំហើយក្នុងមួយកន្លែងចាប់ពី3000ក្បាលរហូតទៅដល់15000ក្បាលលោកបានបន្ថែមទៀតថាការដែលលើកឡើងថាខាងលោកយកលុយក្នុង10000កូនត្រីតម្លៃ10000ដុល្លារនោះគឺគ្មានទេតែបើដឹងច្បាស់ថាជាអ្នកណាជាអ្នកយកលោកនឹងចាត់ការតាមផ្លូវច្បាប់ហើយនៅថ្ងៃទី26ខែតុលាខាងមុខលោកនឹងឡើងទៅប្រជុំនៅរាជធានីភ្នំពេញដើម្បីសុំគោលការណ៍ថ្នាក់លើថាតើគួរអនុវត្តយ៉ាងណា